ួតបាល់បោះកម្រិតបឋមឆ្លាក់អេប្រកួតជាមួយតែពេលនេះបាល់ពេលនឹងទីអត់ទេខណៈពេលនេះតែពេលបាន13ពិន្ទុអេបាន6បាទកម្រៃអេបាន6អេបដាបាល់អេពីអាកុសលអេតែពេលពីអាកុសលហមបាទអូនអូនកម៉ារៃបាទលេខបាល់ល្អណាស់បាល់បោះនេះគឺប្រកួតយកលេខ1លេខ2បាទយកលេខ1លេខ2ប្រចាំឆ្នាំ2020កម្រិតបឋមបាទបាទកម្រិតបឋមសិក្សាបាទអេកើតមានគ្រូកីឡាបរហាត់រៀនហើយតាពេលក៏មានគ្រូបាទតាពេលក៏មានគ្រូកីឡាបរហាត់រៀនដែរបាទហើយឆ្នាំនេះឆ្នាំ2020នេះមានក្រុមកីឡាបាល់បោះកុមារីចំនួន5ក្រុមចូលរួមប្រកួតទី1មានរវ៉ាន់មុខលាអេតាពេលហើយវ៉ៃស្ទែនកីឡាវ៉ៃស្ទែនក៏ចូលរួមដែរបាទតាពេលគឺបានលេខ2ហើយអេបានលេខ2ថ្ងៃនេះប្រកួតអាចប្រាត់យកលេខ1លេខ2បាទនេះលេខ2និងលេខ2ជាប់គ្នាហើយបាទលេខ1និងលេខ2និងលេខ2ជាប់គ្នាដើម្បីប្រកួតបាទចាប់ការប្រកួតតាពេលបានលេខ2បាទតាពេលទីនេះបាទតាពេលបានលេខ2ពេលគឺនៅខាងសុខភាពស្រីក្បែរភ្នំកលែនបាទពេលកុមារីតាពេលបានលេខ1កុមារាអេបានលេខ1បាទលេខ2ហើយកុមារាអេបានលេខ2បានលេខ1ហើយកុមារីតាពេលបាទបានលេខ1លេខ2ណាចំណែកបាល់របស់កុមារាតាពេលបានលេខ2បាទពេលបានលេខ2ហើយ Western បានលេខ3បាទបាទ Western បានលេខ3អរហើយបាល់បោះកុមារីបាទអេតាពេលបានលេខ1បាទតាពេលបានលេខ1អេបានលេខ2បាទហើយកង្វាន់កវ៉ាន់បានលេខ3បាទឆ្នាំសាពីគាត់10 2020ទីថ្ងៃនេះ25កុម្ភៈឆ្នាំ2020លោកតាបាទបាល់បោះកម្រិតបឋមនៅក្នុងទីលាន Start Match Series បាទអរគុណចានដែលចូលរួមតាមតាមទស្សនាលោកតាបញ្ចប់ហើយចប់ហើយនៅមួយក្រុមអំពីក្រុមទៀតអំពីការគួរទៀតគឺសាលាបឋមសិក្សាមុខលាហើយនឹងសាលា Western បាទ